ជំរាបសួរពុកម៉ែបងប្អូនជាកសិករថ្ងៃនេះខ្ញុំចុះមកមើលស្រូវបងអូនរាជនៅខាងឃុំស្ពឺកស្រុកបាភ្នំខេត្តព្រៃវែងបាទដែលរដូវនេះគាត់ជ្រើសរើសយកផលិតផល G Midori សញ្ញាបាសឹងលាយជាមួយនឹងអ៊ុយរ៉េសញ្ញាបាសឹងយកមកប្រើប្រាស់ទៅលើពូជ OM 5451បាទអញ្ចឹងបងប្អូនមើលសភាពស្រូវរបស់គាត់បាទវគ្គនេះគាត់ដល់ដំណាក់កាលក្រហមចុងគូហើយអញ្ចឹងចិត្តបានប្រមូលផលដែរហើយបាទអញ្ចឹងឃើញថាស្រូវរបស់គាត់គួធំក្របសថ្លាល្អបាទក្របគួថ្លាល្អហើយមើលទៅដាក់ក្របអង្គពេញល្អបាទ ចង់ចង់បញ្ជាក់បងប្អូនថាសម្រាប់ G Midori សញ្ញាបាត់សឹងរបស់យើងគឺយើងប្រើប្រាស់បានទៅលើគ្រប់ប្រភេទដំណាំមិនថាដំណាំស្រូវដំណាំបន្លែឬក៏ដំណាំចកាដែលបងប្អូនមានបងប្អូនអាចជ្រើសរើសយកទៅប្រើប្រាស់បានឲ្យតែបងប្អូនប្រើប្រាស់ទៅតាមបច្ចេកទេសការណែនាំរបស់ក្រុមហ៊ុនបាទអញ្ចឹងសម្រាប់ G Midori របស់យើងផងដែរតកតងទៅនឹងអត្ថប្រយោជន៍ឬក៏គុណប្រយោជន៍របស់វាទី1វាជួយឲ្យដីរបស់យើងធូរបាទប្រើប្រាស់ GU មិនខូចដីបាទដីធូរដីមានជីវជាតិ ស្រូវស្រូបយកសារធាតុចិញ្ចឹមបានគ្រប់គ្រាន់បាទទី2វាជួយទៅដល់ប្រព័ន្ធឫសធ្វើឲ្យប្រព័ន្ធឫសរបស់យើងរឹងមាំបាទដើមរឹងបាទស្លឹកក្រាស់បាទទី3វាជួយកាត់បន្ថយកត្តាបំផ្លាញពីពពួកជំងឺហើយនិងសត្វល្អិតបានមួយចំនួនបាទទី3វាជួយឲ្យការដាក់បំពេញគ្រាប់បាទគ្រាប់អង្គពេញសាច់ល្អបាទហើយសបកស្រូវសស្អាតបាទសស្អាតទិន្នផលខ្ពស់បាទអញ្ចឹង បញ្ជាក់បងប្អូនឡើងវិញថាសម្រាប់មីដូរីខាងយើងគឺយើងប្រើប្រាស់បានទៅលើគ្រប់ប្រភេទដំណាំបាទអញ្ចឹងបើបងប្អូនមានតម្រូវការប្រើប្រាស់ជីមីដូរីសញ្ញាក្បាលសឹងក៏ដូចជាផលិតផលផ្សេងផ្សេងៗរបស់ក្រុមហ៊ុនអញ្ចឹងបងប្អូនអាចទំនាក់ទំនងរកទិញបានឬក៏សាកសួរព័ត៌មានបន្ថែមបានតាមរយៈលេខទូរស័ព្ទ071 33 55 032បាទអរគុណ។